ស្នាមអនុស្សាវរីយ៍ពីអតីតកាលអនុស្សាវរីយ៍ពីអតីតកាលដែលកន្លងហួសទោះបីខំប្រឹងលុបយ៉ាងណាក៏មិនអាចជម្រះវាបានដោយងាយៗដែរអតីតកាលទាំងនោះបានបន្សល់ទុកនូវការចងចាំល្អៗជាច្រើនដែលអ្នកបានផ្ដល់មកឲ្យខ្ញុំប៉ុន្តែទន្ទឹមនឹងនេះវាបានបន្សល់ទុកនូវស្លាកស្នាមនៃភាពឈឺចាប់ដូចគ្នាប្រសិនបើអាចត្រឡប់ពេលវេលាថយក្រោយបានខ្ញុំសូមមិនស្គាល់រូបអ្នកល្អជាងប្រសិនបើនៅពេលនោះខ្ញុំមិនលង់ស្រឡាញ់អ្នកនៅពេលនេះខ្ញុំក៏មិនចាំបាច់ធ្វើជាជនរងគ្រោះដោយសារសេចក្តីស្នេហាដែរប្រសិនបើនៅពេលនោះខ្ញុំគឺជាមនុស្សដែលរឹងមាំជាងនេះខ្ញុំក៏មិនងាយនឹងបោះបង់ចោលខ្លួនឯងដើម្បីទទួលយកសេចក្តីស្រឡាញ់ពីអ្នកដែរប្រសិនបើនៅពេលនោះខ្ញុំគិតពិចារណាឲ្យបានល្អិតល្អន់ជាងនេះនិងយកបញ្ញាមកដាក់នៅពីមុខតណ្ហាខ្ញុំប្រកាសជាអាចស្វែងរកនិងជ្រើសរើសបានមនុស្សដែលល្អជាងអ្នកមិនខានពេលនេះប្រហែលជាអ្នកកំពុងតែមានក្តីសុខជាមួយនឹងអ្នកថ្មីដែលអាចមើលថែអ្នកបានល្អជាងរូបខ្ញុំហើយខ្ញុំសង្ឃឹមថាអ្នកនឹងស្រឡាញ់គេឲ្យអស់ពីបេះដូងហើយមិនធ្វើឲ្យគេឈឺចាប់ដោយអ្វីដែលអ្នកធ្លាប់បានធ្វើដាក់រូបខ្ញុំនាពេលកន្លងមកខ្ញុំសូមអរគុណនៅរាល់ទង្វើគ្រប់យ៉ាងរបស់អ្នកដែលបានធ្វើឲ្យមនុស្សស្រីម្នាក់នេះរឹងមាំដល់សពថ្ងៃនេះពីមនុស្សស្រីម្នាក់ដែលធ្លាប់ស្រឡាញ់រូបអ្នកអស់ពីបេះដូង